នៅក្នុងឧទានប្រពំចំពោះព្រះមហាកស្សបៈក្នុងពោធិវៈហ្នឹងកណាមកប្រសូតទី6ហ្នឹងព្រះមហាកស្សបៈមុនបិណ្ឌបាតអញ្ចឹងទៅទេវតាមករួដាក់បាតអីអីអញ្ចឹងទៅមិនឲ្យដាក់ទេអញ្ចឹងទៅហ្នឹងឯងតាប្រអិនប្រអិនមកធ្វើជាលោកតាចាស់ឬនាងជាជាតាអីមកធ្វើជាយាយចាស់អីអញ្ចឹងបានដាក់បាតបានអីអីអញ្ចឹងទៅក៏សុបាយចិត្តណាស់អាហោទានាំងបរមទានាំងកស្សពេសុបតតិតាំងអាហោទានាំងបរមទាននាងកស្សពេសុបតតិតាំងអូយទានរបស់យើងនឹងជាបរមទានព្រោះយើងបានអំកល់ហើយដោយល្អក្នុងព្រះមហាកស្សបៈចឹងទៅបានព្រះពុទ្ធអង្គទ្រង់ឧទានឡើងមាន2លើកទៅនៅក្នុងបឋមពោធិវគ្គហ្នឹងព្រះអង្គឧទានអនញ្ញបោសិមញ្ញាតាំងតានតាំងសារេបតតិតាំងនេះអីណាសវាងវន្តតោសង្ឃតមហង្គព្រូមិព្រមណាំងបកលណាហ្នឹងឯងគឺមុនបិណ្ឌបាតចាំជីវិតហ្នឹងចាំខ្លួនឯងមិនចាំអ្នកដទៃហើយតម្កល់នៅក្នុងសារៈធัวដោយការអប់រំទូលមានចិត្តហ្នឹងជាខៃណាសវៈព្រមហ្នឹងបានខ្ជាក់ចោលនៅតោសៈហ្នឹងឯងចាំនោះយើងចេះតែរស់សេចក្តីសុខពីនេះពីនោះពីនេះពីនោះប៉ុន្តែមិនអប់រំចិត្តហ្នឹងគឺរស់សេចក្តីសុខតែមិនឃើញទៅចេះតែចង់បានសុខពីរបស់នេះពីរបស់នោះប៉ុន្តែនៅមួម៉ៅក្តៅក៏ហើយនៅខឹងនៅតោះហ្នឹងវាចេះតែមានរឿងឲ្យកើតទុក្ខហ្នឹងឯងទៅជាកំណាញ់ទៅជាចំណែនអីអីហូហែទៅទៀតតាមពិតយើងអប់រំទូលមានចិត្តឲ្យទល់គ្នានឹងបរមត្តធัวតាមសេចក្តីពិតទៅស្ងប់ទៅស្ងប់ទៅសេចក្តីសុខនឹងឯងមកសុំនៅជាមួយមិនចាំបាច់យើងទៅខ្វល់ខ្វាយទៅរួយណាទេទាំងឲ្យតែយើងមិនស្អប់ឲ្យតែយើងមិនតោះជាមួយនឹងសភាវៈតាមសេចក្តីពិតក្នុងជីវិតគ្រប់ព្រះអង្គគ្រប់គ្នានឹងទាំងមានបញ្ញាចូលទៅដល់បរមត្តធัวនឹងនឹងឯងអត់មានលំបាកថាទៅរស់សេចក្តីសុខពីណាទេរហូតដល់ទៅព្រះនិព្វានបរមសុខព្រោះការអស់ទុក្ខតើមិនត្រង់មានអីបានអីសោយអីទេអត់មានវេទនាសោយអារម្មណ៍ទេព្រះនិព្វានបរមសុខគឺអនុបាទនិរោធគណៈនឹងឯងនឹងក្រំតែរំលឹកមកនៅក្នុងរឿងដែលថាជាសារៈធัวជាខ្លឹមសារនៅក្នុងការដែលពុទ្ធបរិស័ទយើងសបាយប្រតិនឹងឯងគុណចាស់គង់នៅក្នុងពុភនោះគឺមានឱកាសដើម្បីគុណចាស់ដោយផ្ទាល់ទាំងដែលធ្លាប់តែក្នុងវត្តសង្សារបំរើខណ្ឌបំរើកិលេសហើយបានចូលកាន់ភ្នោះនេះគឺមានឱកាសដើម្បីខ្លួនឯងគឺសិលសមាធិបញ្ញាទាំងប្រើប្រាស់អត្តភាពនឹងប្រើឲ្យសងទៅគេវិញទេជារៀបជាធិមរណៈនឹងយកទៅចោះប៉ុន្តែណាស្ពានទៅកាន់ត្រើយនេះឬក៏ក្បូនឬក៏ព្រហ្មយាននឹងគឺបានដល់ព្រះនិព្វានរួចផុតពីបញ្ញាខណ្ឌនឹងឯងដែលជាឱកាសផ្ទាល់សម្រាប់អ្នកបួសដែលជាតេខិណាយបកុលទាំងពុទ្ធបរិស័ទយើងនៅក្នុងសេចក្តីល្អនេះបើដូចថាគុណចាស់លំបាកជាមួយគ្នានឹងកិលេសអីអីនឹងមែនអញ្ចឹងប៉ុន្តែឃើញទេបើយើងมันអាចតอมចំណៃតោះបានវាដល់នៅសេចក្តីស្លាប់ឬទុក្ខវេទនាស្ទើរតែនឹងស្លាប់អានេះជាឈ្មោះនៃទុក្ខសច្ចជាឈ្មោះនៃវដ្តសង្សារ
ប៉ុន្តែដល់ទៅថាតอมបានតាមព្រះវិន័យហើយសមថៈវិបស្សនាដាក់ចូលទៅអានឹងជាឆ្នាំជាភេសជ្ជៈដល់តែបានជារោគគឺនេះឯងបញ្ញខណ្ឌជារោគគឺណាការដែលមិនមានខណ្ឌគឺព្រះនិព្វានគឺជាការជារោគនឹងឯងចឹងអញ្ចឹងគឺថាឆ្នាំនេះសម្រាប់លទ្ធផលគឺការជារោគមិនមែនយើងគ្រាន់តែត្រេកអរនឹងឆ្នាំបានឆ្នាំអីទេគឺថាការជារោគគឺការមិនមានបញ្ញខណ្ឌនឹងឯងបានបានអស់ទុកអស់កង្វល់ដើម្បីនឹងចាំបីបាច់មើលថែប្រកែប្រកាន់ហួងហែងអត្តភាពនឹងខ្លួនអញខ្លួនឯងខ្លួនគេអីណានៃរំបាកខ្វល់ទៅជាមួយនឹងអ្នកដទៃហ្នឹងចឹងរឿងរ៉ាវក្នុងលោកសពថ្ងៃហ្នឹងចឹងយើងបានសិក្សាប្រតិបត្តិក្នុងពធទៅមកដោះស្រាយជាមួយនឹងកិលេសខ្លួនឯងហ្នឹងត្រូវបញ្ចប់រឿងដោយថារឿងអី100រឿង10000រឿង100000រឿងក៏ដោយបើវាមិនមានយើងហើយហ្នឹងហើយមិនមានស្អីទៀតហើយត្រង់ដែលมันមានយើងនេះគឺបានដូចថាកំណត់ដឹងរូបធម៌នាមធម៌ទៀតរំលត់ទឹកថេរំលត់តណ្ហារំលត់ទឹកថេมันបានប្រកាន់រូបធម៌ថាជាខ្លួនយើងហ្នឹងឯងរួចទៅអាស្រ័យនឹងរូបកាយហ្នឹងវាមានវេទនាសោយអារម្មណ៍មានវិញ្ញាណដឹងអារម្មណ៍មានប្រកាន់ថាយើងអ្នកសោយអារម្មណ៍ឯណាមានប្រកាន់ថាយើងអ្នកដឹងអារម្មណ៍ឯណាហ្នឹងឯងហើយដល់ទៅវាអត់មានយើងសោយអារម្មណ៍អត់មានយើងដឹងអារម្មណ៍ត្រូវការអារម្មណ៍នឹងយកមកឲ្យអ្នកណាបើវាមិនមែនយើងអ្នកសោយផងហ្នឹងវិធ័យចិត្តតាមទ្វារទាំង6ហ្នឹងសតិរលឹកដឹងបានទៅវាគ្រាន់តែជាវិធ័យចិត្តដែលដឹងអារម្មណ៍ហើយរលត់ទៅហ្នឹងវាមានតួយើងអីណាហ្នឹងឯងដល់ទៅអញ្ចឹងការដែលយើងត្រូវដោះស្រាយបញ្ហាហ្នឹងវាបញ្ជាក់ត្រង់ដែរថាយើងមិនត្រូវការអ្វីដតីអារម្មណ៍អ្វីអ្វីទាំងអស់ហ្នឹងវាល្មមសម្រាប់ចិត្តដែលដឹកនឹងហើយចិត្តដឹងអារម្មណ៍ណាអារម្មណ៍ហ្នឹងវាល្មមសម្រាប់ចិត្តនឹងគឺណាចិត្តកើតមកទៀតដឹងអារម្មណ៍ណាអារម្មណ៍ហ្នឹងវាល្មមសម្រាប់ចិត្តនឹងអញ្ចឹងទៀមទាអារម្មណ៍ស្អីដតីយកមកធ្វើអីទៀតអានេះឯងដែលជាទីពឹងនោះហ្នឹងឯងទាំងអញ្ចឹងហើយដោយព្រះអង្គសម្ដែងអភិតរេថកល្យាណេបាបាចិត្តំនិវេរយេអីចឹងទៀតដែលថាបុណ្យកុសលត្រូវតែប្រញាប់ទោះជារៀងលំបាកណាតឹងអីយ៉ាងម៉េចក៏ដោយប៉ុន្តែឧបនិស្ស័យសន្សំមកធ្វើឲ្យយើងយល់ដឹងពីតម្លៃនៃសេចក្តីល្អយើងមានតែខំប្រឹងនឹងឯងចឹងខំប្រឹងជាមួយនឹងសេចក្តីល្អនឹងឲ្យឈ្នះបាបឈ្នះអកុសលពីព្រោះអីពីព្រោះវាមានចំណុចត្រង់ដែលថាបើយើងមិនព្រមធ្វើនៅសេចក្តីល្អនឹងហ្នឹងឯងយើងនិយាយជាបព្វលាទិដ្ឋានណាត្រង់ដែលថាយើងនឹងហ្នឹងឯងបើនិយាយដោយបរមត្ថគឺបានដូចថាសតិសម្បជញ្ញៈវាខ្សោយឬក៏វាត្រូវស្លាប់វាត្រូវសាបសូន្យដោយសតិសម្បជញ្ញៈហ្នឹងហើយបើនិយាយជាបព្វលាទិដ្ឋានយើងមិនព្រមធ្វើបុណ្យកុសលហ្នឹងឯងហ្នឹងឯងហើយបើយើងមិនព្រមធ្វើបុណ្យកុសលគឺជាឱកាសនៃបាបអកុសលព្រឹបភ្លាមហ្នឹងឯងចឹងហ្នឹងឯងទន្ទាំងហេកតតោបញ្ញំតាបាស្មឹងរមតីមេណោដែលកាលណាយើងមានភាពទន់ខ្សោយទៅនៅក្នុងបុណ្យកុសលហ្នឹងអញ្ចឹងគឺថាចិត្តរមែងត្រេកអរនឹងបាបវឹបហើយចិត្តត្រេកអរនឹងបាបមកពីអីមកអំពីអាមេរោគមេតោះហ្នឹងឯងវាមិនតន់ជា
ដល់អញ្ចឹងវាត្រូវទៅរស់ចំណីតោះហើយនឹងឯងតែដូចជាបរិភោគឆ្នាំពឹសអញ្ចឹងដែលព្រះអង្គសម្ដែងថាវិសੰងជីវិតកាមាវៈបាបានិបរិវត្តជាយេក៏បីវាចាក់នៅបាបដូចជាបុគ្គលស្រឡាញ់ជីវិតវាចាក់នៅឆ្នាំពឹសអញ្ចឹងមិនថាលួផឹកម្នាក់ឯងអីទេស្លាប់ដូចតែគ្នាហ្នឹងហ្នឹងឯងអ្នកណាមិនដឹងក៏ស្លាប់ដែរផឹកឆ្នាំពឹសហ្នឹងបាបហ្នឹងអញ្ចឹងចឹងអត់មានរឿងដែលថាលួបលាក់ធ្វើម្នាក់ឯងអីមិនអីគឺអត់ទេហ្នឹងគឺក្នុងសេចក្តីដែលពុទ្ធបរិស័ទយើងមិនទុកឱកាសបេះដូងយើងជីវិតយើងនឹងដើម្បីថាឲ្យបាបអកុសលទទួលជោគជ័យទេគឺថាយើងមានឱកាសឧបនិស្ស័យមកជួបនឹងព្រះសាសនាគឺត្រូវតែគ្រប់គ្រងទីកន្លែងអត្តភាពនឹងដែលយើងជួលដោយបន់មកទៀតបានអត្តភាពមនុស្សមកគ្រឿងនឹងមកហើយម៉ែឪខំទំនប់បំរុងចិញ្ចឹមបីបាច់មើលថែមកគឺយើងមិនបណ្ដោយឲ្យបាបយកទៅប្រើទេនឹងឯងយើងទុកជាឧបករណ៍សម្រាប់នៅក្នុងគុណធម៌ផ្សេងផ្សេងដោយគុណចាស់ពិសេសណាប្រើប្រាស់អត្តភាពនឹងខ្ទេចខ្ទីណានៃអស់នឹងឯងនៅក្នុងពភ្នោះនឹងដើម្បីសាងព្រំមយានហើយបានសងទៅគេវិញបើនឹងជួលគេមកទេអានេះនេះយើងប្រើដោយស្មារតីថាមុខតែឲ្យទៅគេវិញទេអត្តភាពនេះណាកុំមកហួងហែងធ្វើខ្លួនឯងប្រសើរក្រំបើចង់ទៅប៉ណ្ណឹងប្រជែងចង់ទៅឈ្នះអ្នកអតីអីដោយដៃដោយជើងដោយពាក្យសម្ដីដោយការប្រកាន់បញ្ញខណ្ឌជាខ្លួនយើងអីហ្នឹងគឺអានឹងរឿងល្ងងហើយអានេះគឺយើងជួលគេមកសំខាន់គឺព្រំមយានយានដល់ប្រសើរដើម្បីទៅកាន់ត្រើយនាយទេហើយយើងមុខតែសងទៅគេវិញទៅទេអត្តភាពនឹងដោយកបិតប្រថៅយើងខ្ចីគេមកកាប់អសីកាប់ឈើងប់ងប់កាប់វួចងធ្វើក្បូនអញ្ចឹងរួចទៅយើងសងគេវិញតើកបិតប្រថៅនឹងបញ្ញខណ្ឌដោយកបិតប្រថៅនេះយើងខ្ចីគេមកនេះដើម្បីសាងក្បូនគឺកុសលធម៌ទានសិលភាវនានេះសិលដូចជាទូកអញ្ចឹងទៅទានដូចជាស្បៀងទៅក្នុងដំណើររបស់យើងទៅនឹងឯងភាវនាដូចត្រីវិស័យដើម្បីកុំឲ្យវែងទឹះនឹងគឺថាយើងសងកបិតប្រថៅទៅគេវិញហើយបាត់ប្រថៅនឹងគេឈ្មោះនៃអត្តភាពនេះណាខ្ចីគេមកទេនឹងឯងយើងមិនមែនខ្ចីគេយកមកធ្វើរបស់ខ្លួនឯងទៅកាប់ទៅចាក់អីគេណាទេគឺប្រញាប់ប្រញាប់ឆ្លងទៅកាន់ត្រើយនេះព្រោះត្រើយអាយនឹងវាជាត្រើយនៃជារៀបជាធិមរណៈសេចក្តីຕົកខ្វាយខ្វល់ណាស់វឹកវរណាស់ដោយព្រះយោស្រែកអញ្ចឹងទីនេះវឹកវរណាស់ទីនេះច្បុកច្បល់ណាស់អញ្ចឹងបានព្រះអង្គត្រាស់ថាមនាលយោចូលមករោគតថាគាត់មកទីនេះមិនវឹកវួរទេទីនេះមិនច្បុកច្បល់គ្រាន់តែលឺប៉ុណ្ណឹងបិតិប៉ាមកជាក្រៃលែងណាថាទីមិនវឹកវួរទីមិនច្បុកច្បល់ហ្នឹងបានចូលមកដល់ស្ដាប់ប្រទូនសម្រាប់សោតាបត្តផលសម្រាប់ព្រះរហັດទៅចូលកាន់ភ្នោះពុជាបពចិត្តរិនិព្វានទៅហ្នឹងឯងដែលត្រូវដោះស្រាយបញ្ហាក្នុងលោកហើយរឿងតក្កិណានុប្រទៀននេះវាតកតងទៅនឹងបំណងមេត្តាបិតាទាំងក្នុងបតសោតអង្គតរង្កាយបញ្ញកនិបាតនៃដកលេខ44នឹងឯងទាំងដែលមេត្តាបិតាដែលប្រាថ្នាបតនឹងក្នុងបំណងប្រាថ្នា5យ៉ាងទាំងដែលចង់បានបតនឹងណាហើយមិនមែនមេត្តាបិតាធម្មតាទេព្រះអង្គសម្ដែងបណ្ឌិតបណ្ឌិតាទៀតហ៎នឹងឯងនឹងឯងគឺនៅក្នុងបតតាំងអច្ឆន្ទៈបណ្ឌិតាហ្នឹងគឺថាបណ្ឌិតមានបំណងប្រាថ្នាបុតហ្នឹងគឺ
បញ្ចឋានានិសម្បសੰងចឹងដែលមានបំណងប្រាថ្នាហ្នឹងគឺមាន5ប្រការទី1គឺថាភៈតោវេណោបរិសតិហ្នឹងគឺថាក្នុងការដែលយើងបានចិញ្ចឹមកូនហ្នឹងចឹងទៅបានកូនហ្នឹងចិញ្ចឹមយើងវិញដល់យើងចាស់ជរាអីជួយមើលជួយថែអីអីហ្នឹងហ្នឹងវាមានបំណងមួយអញ្ចឹងទៀតព្រោះដល់ចាស់ទៅធ្វើអីកើតទៅមិនមែនម៉ែឪហ្នឹងចង់ទៅប្រើអ្នកដតីអីអីសំបីមានប្រាក់អីទៅជួលគេអីហ្នឹងវាអត់មានមនោសញ្ចេតនាជាមួយអ្នកបម្រើហ្នឹងដូចជាមួយកូនទេចឹងក៏ណាជាមួយកូនហ្នឹងគឺថាច្បាស់លាស់ហ្មងសំបីតែមេត្តាប្របីតាបរិជាក៏នៅតែចង់ឲ្យបរិជាហ្នឹងមកនៅចិត្តមកនៅក្បែរដែរវាមានបំណងមនោសញ្ចេតនាអញ្ចឹងណាហ្នឹងឯងហើយហ្នឹងត្រង់ដែលថាកច្ចំវេណោករិសតិនឹងមានការដែលចាំកូននឹងធ្វើកិច្ចការងារសពគ្រប់ដើម្បីឲ្យកូននឹងឯងបានរស់បានប្រសើរនឹងចឹងទៅក៏គ្រាន់នឹងថាបានកូននឹងជួយធ្វើកិច្ចការងារអីវិញចឹងដែរនឹងឯងទៅដែលមានកិច្ចការងារអីធ្វើនៅក្នុងក្រុមគ្រួសារអីចឹងទៅនឹងឯងហើយម៉ែឪចាស់ទៅក៏ប្រគល់កិច្ចការងារនឹងឲ្យទៅកូនចឹងទៅហើយមានណាសំខាន់មានណាពិសេសមានណាដែលម៉ែឪត្រូវប្រគល់ឲ្យស្ម័គ្រស្មោះដូចប្រគល់ឲ្យកូនទៀតនោះនឹងឯងចឹងតែទឹកចិត្តដែលត្រូវឲ្យកូននឹងគឺឲ្យដោយអត់មានអាឡោះអាឡៃអីទេឲ្យសប្បាយនឹងឲ្យទៅទៀតទឹកចិត្តម៉ែឪនឹងវាអញ្ចឹងដែលចង់មានកូននឹងដើម្បីថាណាក៏កូនអាចចិញ្ចឹមម៉ែឪនឹងអញ្ចឹងទៅហើយមិនមានរង្គៀសអីទៅកូនចិញ្ចឹមអីអត់ទេពីព្រោះសភាពដែលមាតាបិតាគាត់មានសេចក្តីដឹងខ្លួនថាបានចិញ្ចឹមបីបាច់ថែរក្សាកូននឹងព្រោះធំធេងក្រៃលែងណាស់ទោះជាកូនចិញ្ចឹមមកវិញប៉ុណ្ណាក៏វាមិនប្រៀបធៀបអីជាមួយនឹងមាតាបិតាដែលបានចិញ្ចឹមកូននឹងដែរហើយកូននឹងក៏ដែលជាកូនល្អហ្នឹងគេជាបណ្ឌិតដែរហ្នឹងគេថាស្ម័គ្រស្មោះក្នុងការចិញ្ចឹមមាតាបិតាហ្នឹងដែលអត់មានរង្គៀសអីក្នុងចិត្តទេហើយអត់មានរបៀបដូចថាចិញ្ចឹមមាតាបិតាទៅរួចគ្នាអីអត់ទេគឺមានតែការពេញចិត្តនឹងសំបុតនឹងគុណមាតាបិតាប៉ុណ្ណាគឺនៅតែប៉ុណ្ណឹងមានតែការចម្រើនឡើងនៅក្នុងបហប្រតិយចិត្តសន្តានរបស់គាត់ទៅទៀតនឹងឯងអញ្ចឹងការដែលកូនទំនប់បំរុងមាតាបិតាជួយធ្វើកិច្ចការងារបំរើមាតាបិតានឹងជាការសំបុនខ្លួនឯងទេតានឹងឯងអត់មានទៅលុបគុណមាតាបិតាថាសងរួចអីគឺអត់មានគំនិតគិតសងរួចទេព្រោះគុណគឺសេចក្តីល្អក្នុងចិត្តរបស់មាតាបិតាគ្មានណាទៅលុបបានទេនឹងឯងជាការបំពេញបុណ្យកុសលឲ្យកូនល្អអត់មានគិតថាសងអីឲ្យរួចទេគិតតែថាមាតាបិតាជាព្រះអរហន្តរបស់ខ្លួនអញ្ចឹងគិតតែពីសុបាយចិត្តគេថាតមអិឆន្ទំកយិរាថាធ្វើទៅធ្វើដោយពេញចិត្តនឹងក្រៃលែងទៅណានឹងឯងហើយទី3ហ្នឹងកលវង្សសោចរង្គតទ្ធេគឺថាម៉ែឪហ្នឹងមានបំណងដើម្បីឲ្យវងតកូលនឹងឯងតាំងនៅឋិតទេ
យូរតទៅនឹងមានបុត្រមានកូនចៅអីចឹងទៅដើម្បីថែរក្សាវងត្រកូលនឹងគឺជាទឹកចិត្តម៉ែឪនឹងនឹកដល់វងត្រកូលនឹងអញ្ចឹងបានកូននឹងត្រូវធ្វើជាកូនល្អដើម្បីថែរក្សាវងត្រកូលនឹងសំទៅតាមបំណងម៉ែឪនឹងតាំងពី1 2 3មក4 5ទាំងអស់ហ្នឹងអញ្ចឹងនឹងឯងគឺព្រះអង្គសម្ដែងកិច្ចការរបស់កូនដែលត្រូវធ្វើជាមួយម៉ែឪនឹងគឺថាសំទៅតាមបំណងដែលម៉ែឪដែលគិតថាមានកូនហ្នឹងមកអំពីថាយើងចាស់ទៅបានកូននឹងជួយមើលជួយថែអីទៅនឹងឯងចិត្តនឹងគឺថារំពឹងអញ្ចឹងពីព្រោះវាអត់មានទៅរំពឹងអីណាណាមនោសញ្ចេតនាឲ្យស្និទ្ធស្នាលចិត្តដិតអីត្រង់ដែលថាកូននៅជាមួយនៅមើលនៅថែនឹងចិត្តនឹងវាសុបទៅតែមកទៅវាសុបត្រង់ថាជាកូនណាពីព្រោះអ្វីអ្វីបានផ្ដល់ប្រគល់ឲ្យកូនទៅទាំងអស់ក៏ដូចជាមកក្នុងទី4ហ្នឹងគឺថាទាយជាងបដិបច្ចតិហ្នឹងគឺកូនដែលត្រូវបរិបត្តិក្នុងការទទួលមរតកហ្នឹងគឺមកពីទឹកចិត្តម៉ែឪនេះឯងមាតាបិតាហ្នឹងគឺថាទ្រព្យសម្បត្តិដែលមានយ៉ាងបានហ្នឹងគាត់មានស្រាប់ទៅយល់ទៅណាអញ្ចឹងគាត់ត្រូវស្ដាយគឺណាស្លាប់ចោលត្រូវស្ដាយហ្នឹងឯងប៉ុន្តែដល់តែមានកូនក៏អត់ស្ដាយទេហ្នឹងឯងទោះជាគាត់ត្រូវស្ដីត្រូវថាទូមានព្រៀនប្រដៅឲ្យកូនចេះចោះអីយ៉ាងម៉េចក៏ដោយគឺថាដោយចិត្តស្មោះគឺថាទ្រព្យសម្បត្តិអីទាំងអស់គឺគាត់ស្ដីគាត់ថាឲ្យកូនបានអីហ្នឹងគឺគាត់សប្បាយចិត្តហើយកូនគាត់ក៏ត្រូវតែស្ដីឲ្យបានអញ្ចឹងនឹងឯងមានរឿងខ្លះគាត់ស្ដីឲ្យខុសអីហ្នឹងក៏ដោយក៏កូនចៅកុំប្រញាប់តកុំប្រញាប់ត្រឡប់អីមករស់គាត់វិញនឹងឯងទុកឲ្យស្រួលអញ្ចឹងទៅក្រោយទៅគាត់ដឹងទេពីព្រោះម៉ែឪស្ដីថាអីឲ្យកូនបានទៅសុបាយចិត្តកូនគាត់ក៏ត្រូវតែស្ដីថាអញ្ចឹងណានឹងឯងឲ្យមើលទឹកចិត្តគាត់ទៅអស់ម៉ានអស់ទៅជាមួយនឹងកូនហ្នឹងទឹកចិត្តហ្នឹងរួណាណាឲ្យមកដូចជាមេដាបិតាព្រះអង្គជ្រាបដឹងរហូតដល់ទៅព្រះអង្គទ្រង់សម្ដែងអាហុណៃយាចពតតានាងមេដាបិតាជាអាហុណៃយៈរបស់កូនប្រុសស្រីស្មើនឹងព្រះអរហន្តទៀតមិនធម្មតាទេសម្រាប់ព្រះសោតាបានប្រសក្តិគាមីព្រះនាគាមីអត្តនចូលអនន្តរយកម្មណាតើអរហន្តធិតដល់ទៅមេត្តធិតបេត្តធិតចូលអនន្តរយកម្មច្បាប់ធម្មជាតិនឹងអញ្ចឹងដល់យើងត្រឡប់មកជាការទំនុកបំរុងចិនបីបាច់មើលថែវិញគឺថាយើងសប្បាយចិត្តតណាទៅមើលអាហ្នឹងដែលយើងជួបនឹងពុទ្ធសាសនាបានយើងយល់ដឹងច្បាប់ធម្មជាតិនឹងអញ្ចឹងទៅយើងសប្បាយចិត្តត្រង់ដែលថាយើងបានប្រតិបត្តិមេត្តាបិតានេះឯងតាមច្បាប់ធម្មជាតិធ្វើបាបក៏ខ្លាំងដល់មកបំពេញបុណ្យកុសលវិញបុណ្យក៏ធំទៅតាមនឹងហើយយើងត្រូវការបុណ្យធំនឹងឯងដើម្បីឲ្យបានឆាប់គ្រប់និងសម្រេចលោកុត្តរធម៌ព្រោះលោកុត្តរធម៌យើងមិនទៅដើររួយណាទេតេតួងទៅនឹងលោកយៈកុសលរហូតដល់ទៅស្ទេបឋានវិបស្សនាជាឧបនិស្សយបច្ច័យបានលោកុត្តរនឹងកើតឡើងមុននឹងកើតអត់មានតាំងនៅក្នុងទីណាទេចឹងគឺលោកុត្តរកុសលអាស្រ័យនឹងទានូបនិស្ស័យសីលូបនិស្ស័យភេវនូបនិស្ស័យដោយជាឧបនិស្ស័យនៃការបំពេញអភិនិហាបារមីរបស់ព្រះបរមពុរិស័ទអីតេតួងនឹងកតញ្ញុតាធัวនោះជាប្រធានជាប្រធាននៃកុសលជាប្រធាននៃបារមីហ្នឹងណា